ចំប៉ាចំប៉ីរឹងសារឹងសៃធ្លាក់ថ្លៃដល់ហើយរុញនេះមិនមែនរុញដីទេរុញអាចគោគោថោកដូចអាចនេះចំលៀសគោចេញពីក្រោមសារច្រំពេកហើយរយៈពេល2ខែយើងបានដេញគោចេញធ្វើឲ្យវល់ពេញត្រង់ចឹងមកយើងຕົកវាពិបាកក្នុងការស៊ីចឹងយើងមានតែដេញវាចេញពីត្រង់ហើយយើងសម្អាតវាចេញហើយយើងកំពុងតែរៀបចំផ្លូវត្រាក់ទ័រចូលវល់បាទទេណានេះបន្ទាប់ពីយើងរុញហើយមើលស្នាមជាប់ផុងជាប់ផុងទៅនឹងជង្គង Hell no Oh hell noเอากลางเอากลางมาตัดดิมั้ยช่วยมาตัดดิมั้ยช่วยมาตัดดิมั้ยตัดดิตัดดิมั้ยปองก็ปัวก็คืออัดมาซี้อ่ะมาเลยตัดดิมั้ยไอ้วะมันต่อไปยืนยกพุกยกอาจยกนมเลยจริงให้สรุปสิចំប៉ាចំប៉ីរឹងសារឹងសៃធ្លាក់ថ្លៃដល់ហើយហើយគោច្រើនគោច្រើនទៅស្មៅតិចអូស្មៅលីងចង់បានណាដល់កាត់ទៅស្រូវវាស៊ីស៊ីអត់ទៅឆ្អែតឆ្អែតទៅចង់លក់ចេញខ្លះដែរតែមិននឹងលក់ម៉េចពេញមកថ្លៃលក់បានធូរថ្លៃមានទិញមកធូរថ្លៃលក់បានថ្លៃណាទិញមកថ្លៃលក់បានធូរថ្លៃ